khiom miên mọt nạ phiệp khlang na đe ban nam chia chuan khmae vichea vorot khmae chieng 6000 nea mok kan ti ni miên srok kamnat neak knong khaet Siem Reap Angkor lok kham lun vai 69 chnam chea chuan rong kru muoy ruop dae ruoch ruoh chivit pi robob khmae krahom ធ្លាប់បម្រើការងារជាមន្ត្រីរាជការបន្ទាប់មកជាបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលមួយរូបលោកខាំលុនគឺជាមនុស្សម្នាក់ដែលត្រូវបានពលរដ្ឋក្នុងខេត្តសៀមរាបស្គាល់រូបគាត់យ៉ាងច្បាស់ស្គាល់ច្បាស់ដោយសារតែលោកគឺជាអ្នកផ្សព្វផ្សាយជូនប្រជាពលរដ្ឋជាច្រើនពាន់នាក់ឲ្យមកធ្វើទស្សនកិច្ចសិក្សានិងចូលរួមទស្សនាសវនកម្មដោយផ្ទាល់នៅអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលស្គាល់ជាទូទៅថាសាលាក្តីខ
ការបានយ៉ាងល្អជាមួយសាលាក្តីខ្មែរក្រហមចាប់តាំងពីឆ្នាំ2009មកហើយរហូតមកទល់នឹងពេលនេះបាននាំប្រជាពលរដ្ឋពីខេត្តរបស់លោកជាង 6,000 នាក់មកស្វែងយល់អំពីដំណើរការសាលាក្តីខ្មែរក្រហមលោកខាំលុននៅតែបន្តផ្សព្វផ្សាយដោយស្ម័គ្រចិត្តដល់អ្នកភូមិដទៃទៀតអំពីសារៈសំខាន់នៃការជំនុំជម្រះក្តីលើអតីតមេដឹកនាំខ្មែរក្រហមនិងបានចូលរួមដោយផ្ទាល់នៅក្នុងដំណើរការនីតិវិធីនេះខ្ញុំបានទំនាក់ទំនងប្រាប់គេអំពីរបៀបការមកសាលាក្តីការមកអីហ្នឹងគឺថាដោយសាលាក្តីរាប់ចេញសហ៊ុយឡានទៅមកជូនខ្លួនឡានទៅមកដូច្នេះគេក៏ព្រមព្រៀងមកដោយសบายរីករាយព្រោះគេធ្វើដំណើរបានមកឃើញទីក្រុងភ្នំពេញផងបានមកស្ដាប់កាត់ក្តីផងហើយដោយគេមិនបានអស់ចំណាយលុយអស់ដូច្នេះគេពេញចិត្តនឹងមកគ្រប់គ្នាដំណើរទស្សនកិច្ចនេះគឺថាមានធ្វើឡើងនៅគុកទួលស្លែងញឹកញាប់ជាងជើងឯងជើងឯងដែលទៅចុងក្រោយនេះគឺបាននិមន្តព្រះសង្ឃ79អង្គទៅបាំងស្កូលនៅទីនោះនៅក្នុងរបបខ្មែរក្រហមលោកខាំលុនបានទទួលរងនឹងការបង្ខំឲ្យធ្វើការយ៉ាងទំងន់ហើយបងប្អូនពូមីងរបស់គាត់5រូបបានបាត់បង់ជីវិតនៅក្នុងរបបខ្មែរក្រហមលោកថ្លែងថាការស្វែងយល់អំពីដំណើរការសាលាក្តីខ្មែរក្រហមពិតជាបានផ្ដល់នូវសារៈសំខាន់ទាំងផ្នែកចំណេះដឹងប្រវត្តិសាស្ត្រនិងការពិតដែលបានកើតឡើងនៅក្នុងរបបខ្មែរក្រហមតាមរយៈការសួរចម្លើយពីសំណាក់ភាគីផ្សេងៗទៅជន់ជាប់ចោតនៅក្នុងសំណុំរឿង001និង002ការគាំទ្រនិងការចូលរួមរបស់ប្រជាពលរដ្ឋនេះបានធ្វើឲ្យដំណើរការសាលាក្តីខ្មែរក្រហមកាន់តែមានអត្ថន័យថែមទៀតនៅក្នុងបេសកកម្មស្វែងរកការពិតនិងយុត្តិធម៌តាំងពីឆ្នាំ2009រហូតមកដល់ពេលនេះមានប្រជាជនប្រមាណជាជាង 6,000 នាក់ហើយដែលខ្ញុំនាំមកចូលរួមបានអញ្ចឹងដែលខ្ញុំខិតខំនាំប្រជាជនមកវាមានចំណុចខ្លះខ្លះដែលគួរឲ្យយើងចង់មកចង់នាំប្រជាជនមកទី1គឺថាយើងដើម្បីលើកទឹកចិត្តដល់ដល់សាលាក្តីដើម្បីឲ្យឃើញថាប្រជាជននឹងចូលរួមច្រើនកកកឲ្យចង់មកអានឹងចំណុចទី1ទី2ចង់ដឹងអំពីការកាត់ទោសរបស់ខ្មែរដល់ខ្មែរក្រហមទាំងអស់នេះតើវាមានសក្តិទ្ធភាពដូចបានយើងគិតទុកទេអញ្ចឹងយើងចង់ទៅតាមដានមើលថាតើតឡាការជាតិឬក៏តឡាការអន្តរជាតិអាចកាត់ក្តីនេះតាមការពេញចិត្តរបស់ប្រជាជនដែរឬឬក៏ពេញចិត្តខ្លួនខ្ញុំផងដែរទេបើទោះបីជាលោកមានវ័យចាស់ក៏ពិតមែនប៉ុន្តែលោកខំលុននៅតែខិតខំប្រឹងប្រែងដោយមិនខ្លាចនឿយហត់ដើម្បីបម្រើផលប្រយោជន៍សាធារណជនដើម្បីផ្សព្វផ្សាយអំពីដំណើរការសាលាក្តីទៅកាន់អ្នកភូមិដទៃទៀតជាពិសេសគឺដើម្បីឲ្យយុវជនចំនួនក្រោយបានយល់ជ្រួតជ្រាបអំពីដំណើរការជំនុំជម្រះក្តីលើអតីតមេដឹកនាំខ្មែរក្រហមនិងរឿងរ៉ាវទាំងឡាយដែលបានកើតឡើងនៅក្នុងរបបនោះពិសេសក្មេងៗចំនួនក្រោយដែលមិនបានហែលឆ្លងកាត់របបខ្មែរក្រហមនេះរបបខ្មែរក្រហមដែលតាមការសិក្សារបស់អ្នកជំនាញគឺបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរចន្លោះពី 1,700,000 នាក់ដល់ 2,200,000 នាក់ស្លាប់បាត់បង់ជីវិតដោយការធ្វើទារុណកម្មសម្លាប់អត់អាហារនិងជំងឺអញ្ចឹងចំណុចដែលខ្ញុំបានចំណាយកម្លាំងនិងពេលវេលាដោយមិនស្ដាយហ្នឹងគឺថាចំណុចទី1គឺខ្ញុំមានមនោសញ្ចេតនាចង់ឲ្យប្រជាជនបានស្គាល់ទីកន្លែងការកាត់ក្តីហើយបានមកស្ដាប់កាត់ក្តីផ្ទាល់ខ្ញុំខិតខំនេះដើម្បីទី1ដើម្បីស្ដាប់ការស្វែងរកយុត្តិធម៌របស់តុលាការទៅបានដល់កម្រិតណាអញ្ចឹងទី2គឺថាចង់ឲ្យក្មេងជំនាន់ក្រោយតបបីក្មេងជាអ្វីក៏ដោយគឺថាពេលដែលបានស្ដាប់ឬការកាត់ក្តីពេលដែលយោជន់ចាប់ចោតមកដាក់នៅវងកញ្ចក់សេះគិតថាបើសិនជាអ្នករៀនចេះដឹងខ្ពស់អញ្ចឹងពេលដែលខ្លាយខ្លួនទៅជាអ្នកដែលដឹងមិនអាចធ្វើអ្វីបានដូចពួកនេះទេចាប់តាំងពីឆ្នាំ2009មករហូតមកទល់នឹងពេលនេះ
Lục khám lốn cứ chiếc bởi chiếc bởi rọt mà nè nâng chùm nóng bởi chiếc bởi rọt chiếc đọc bì mờ nè. Đại bán mộc thuốc tiết sản ác kênh sạc xá nâng chô rút sao vần ác đòi bất toàn nơi xả lạc ở đây có mai cỡ hòm. Ní, cứ chiếc chùm nôn đòi tràn lật lúc nâng mình nực xe mặt đó chùm phù cá chô rút nâng quam trô dàng tràn rô bọc bởi chiếc bởi rọt khám ái mộc lơ đầm ná ca chùm nôn chùm đẹp ở đây rô bọc tù lạc ca có mai cỡ hòm. Bởi rọt đáng ó, rút nâng lục khám lốn phóng, bán tù squal thả, ca chùm nôn chùm đẹp ở đây ní. ពិតជាបានចូលរួមនៅក្នុងដំណើរការផ្សះផ្សាជាតិខ្មែរនិងព្យាបាលជំងឺផ្លូវចិត្តជន់រងគ្រោះខ្មែរឲ្យជាសះស្បើយឡើងវិញតំណាការសាលាក្តីកន្លងមកដែលផ្ដល់ការទំនុកចិត្តដល់ខ្ញុំនឹងគឺថាខ្ញុំគិតថាតំណាការនេះដែលមានសហការពីអន្តរជាតិហើយថាវិការនេះយើងផ្ដល់ពីអន្តរជាតិមកផងហើយដោយសាលាក្តីនេះខិតខំធ្វើអ្វីទោះបីតែសាលាក្តីក៏យើងមានធ្វើបានល្អហើយក៏សូម្បីតែ ចំណាយថាវិការរបស់សាលាក្តីទៅយកវិជាជនគ្រប់ទិសទីក៏ខ្ញុំគិតថាជាការល្អប្រសើរបំផុតសម្រាប់ខ្ញុំខ្ញុំគិតថាល្អណាស់ជាមួយនឹងមោទនភាពរបស់ខ្លួនដែលមាននៅក្នុងការបំពេញការងារជាផលប្រយោជន៍សម្រាប់សាធារណជននិងសម្រាប់ប្រទេសជាតិលោកខាំលុនបានថ្លែងថាលោកនឹងបន្តការងារផ្សព្វផ្សាយអំពីសាលាក្តីខ្មែរក្រហមដល់ប្រជាពលរដ្ឋនិងនាំពលរដ្ឋមកកាន់សាលាក្តីខ្មែរក្រហមឲ្យកាន់តែច្រើនឡើងថែមទៀតរហូតដល់តុលាការនេះ
ដែលបានជួយរួមចំណែកដល់ការលើកកម្ពស់សិទ្ធិប្រជាពលរដ្ឋទាំងអស់ចូលរួមទស្សនានិងគាំទ្រសាលាក្តីខ្មែរក្រហមឲ្យបានច្រើនការខិតខំប្រឹងប្រែងរបស់ខ្ញុំនឹងបន្តរហូតដល់សាលាក្តីបញ្ចប់គឺខ្ញុំបានចង់បានយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋដែលរងគ្រោះហើយអ្នកបាត់បង់ជីវិតទៅ